លោក David Moyes បាននិយាយថាតារាឆ្នើមម្នាក់នេះរបស់ Arsenal គឺជាគូប្រជែងដ៏សំខាន់មួយរូបសម្រាប់ Rodri កីឡាករ Declan Rice មានការងារជាច្រើនដែលនឹងត្រូវធ្វើដើម្បីឈានដល់កម្រិតមួយនៃការគូប្រជែងសម្រាប់ Manchester City គឺកីឡាករ Rodri នេះបើយោងតាមអតីតអ្នកចាត់ការទូទៅរបស់តារាឆ្នើម Arsenal លោក David Moyes កីឡាករអន្តរជាតិអង់គ្លេសរូបនេះបានចាក់ចេញពី West Ham ដើម្បីទៅកាន់ Emirates កាលពីរដូវក្រោយមុននៅក្នុងកិច្ចព្រមព្រៀងដែលមានតម្លៃ105លានផោនហើយគាត់បានបញ្ជូនដោយដាក់ក្នុងការលេងដ៏អស្ចារ្យនៅកណ្ដាលនៃខ្សែបម្រើទោះបីជាយ៉ាងណាក៏ដោយវាមិនគ្រប់គ្រាន់នោះទេក្នុងការផ្ដួលក្រុម Manchester City ដើម្បីឈ្នះពាន Premier League ហើយរៃនឹងជួបប្រទះនឹងការខកចិត្តបន្ថែមទៀតនៅពេលដែលក្រុមអង់គ្លេសបានចាញ់ការប្រកួតវគ្គប្រព្រឹត្ត Euro 2024ក្រុមស្នាដៃរបស់ក្រុមកូជុលអេស្ប៉ាញហើយ Rodri គឺជាបេះដូងនៃក្រុមរបស់ពួកគេរៃនិង Rodri ត្រូវបានគេចាត់ទុកថាគឺជាខ្សែការពារដ៏រឹងមាំល្អបំផុតពីររូបនៅក្នុងពិភពលោកប៉ុន្តែលោក David Moyes ជឿជាក់ថាខណៈដែលអតីតតារាឆ្នើមរបស់គាត់មានសមត្ថភាពឈានដល់កម្រិតកំពូលតារាឆ្នើមរបស់ Manchester City និងអេស្ប៉ាញប៉ុន្តែគាត់មិនទាន់ទៅដល់ទីនោះនៅឡើយនោះទេខ្ញុំគិតថា Declan Rice មានរឿងច្រើនណាស់ដែលត្រូវរៀននិងសិក្សាអំពីចំណុចខ្វះខាតរបស់ខ្លួនដើម្បីឈានដល់កម្រិតមួយដោយ Rodri ពីព្រោះ Rodri ឥឡូវនេះគេធំណាស់នៅពេលនេះ